ជំរាបសួរទាំងអស់គ្នាថ្ងៃនេះអ្នកលក់មកវិញទៀតហើយចាថ្ងៃនេះអ្នកលក់មកបង្ហាញពីទូសម្អាងទឹមតែហើយថ្មីពីបងអូនណាចាអឺអតិថិជនដែលគាត់តែងតែកំងពីខាងផលីចាលក់គ្រឿងសង្ហារឹមនេះឥឡូវចង់និយាយថាចាទូសម្អាងទឹមតែហើយថ្មីតាមធម្មតាម៉ូតដដែលដដែលបងប្អូនតែម៉ូតនេះពេញនិយមមែនតើបងអូនណានេះដោយសារឲ្យពេញនិយមវាមានផ្កាមានសัตว์ ក្រេបផ្កាបងអូនហើយនេះផ្កាបងអូនណាហើយចំណុចនេះគឺយើងមានថូផ្កាបងអូនណាចានិយាយទៅក្បាច់រចនាស្អាតមែនតើបងអូនណាសម្បីតែកនេះគឺយើងដាក់លក្ខណៈថូផ្កាដែរបងអូនអញ្ចឹងបងអូនមើលអត់ឃើញសិនមកណានេះបងប្អូនចង់ដាក់ដូចជាទឹកអប់ចាក្រាស់ឬមួយក៏ទឹកសុទ្ធក៏បានបងអូនកម្ពស់ទឹកសុទ្ធបើបានតែម្ដងណាអញ្ចឹងដូចខ្ញុំនិយាយដដែលៗចឹងបងអូនណាម៉ូតនេះគឺម៉ូតដដែលដដែលដោយសារតែអតិជនគាត់ស្រឡាញ់ម៉ូតនេះជាងគេបងអូនអញ្ចឹងរដងមានបេងបងអូន បេងក៏ម៉ូតនឹងដែរចាដោយសារតែវារៀងខុសតម្លៃគ្នាបន្តិចអញ្ចឹងបងប្អូនដែលមានលុយមកល្មមចាអាចមកមើលជាក្រមបានបងប្អូនណាជាក្រមមើលធូរថ្លៃមែនតើបងប្អូនចាហើយផ្ទានេះវា5បងប្អូនចាមកមកបែបនេះ5ចាបើទៅអញ្ចឹង1ម៉ែត្រ2ហើយលើនេះមកស្លឹកបងប្អូនណាបាតនេះណានេះវានេះ5បងប្អូនណាហើយកម្ពស់នេះ2ម៉ែត្រមួយទឹកបងប្អូនអញ្ចឹងថតស្លឹកអ្នកលក់មួយមើលអញ្ចឹងបងប្អូនដែលបានទិញទូសម្អាងចេញពីខាងផលីលក់គ្រឿងសង្ហារឹមទៅគឺបានស្លឹកកញ្ចក់មួយស្លឹកមើលឃើញរូបឆោមស្អាតតែម្ដងបងប្អូនណាហើយនឹងបានគូនគីមួយផងដែរបងប្អូនគឺព្រាជូនបងប្អូនតែម្ដងហ្នឹងហើយហើយបងប្អូនមកមើលខាងនេះបងប្អូនមកគឺឆ្លាក់សោះសាច់តែម្ដងបងប្អូនណានេះកែរបស់យើងបងប្អូនហើយខាងនេះទ្វារបងប្អូនណានេះយើងដាក់កែបែបនេះមួយមកសម្រាប់បងប្អូនដាក់ដូចជាឯកសារសភៅផ្ទាល់ខ្លួនអីចឹងទៅហើយនេះកែបងប្អូននិយាយទៅកែ3ទ្វារ2បើកបងប្អូនណានេះនិយាយទៅសិតតែឈើល្អមែនតើបងប្អូនណាឈ្មោះថាឈើចក្រមមែនតែគេហៅថាឈើប៉និតទៅហើយឥឡូវព្រោះអីដូចខ្ញុំថាអញ្ចឹងនេះបងប្អូនណាឈើគឺឈើប៉និតស្អាតបងប្អូនណាយើងដាក់សាបងប្អូនណានេះខាងនេះយើងធ្វើខុសគ្នាបន្តិចបន្តិចបងប្អូនណាខាងនោះយើងមានថ្នាក់ទៅខាងនេះអត់ដាក់ថ្នាក់ទេនិយាយទៅបងប្អូនមានឯកសារសភៅចាដាក់ស្រួលមែនតើបងប្អូនណាអញ្ចឹងយើងមកមើលទូសម្អាងសក្រមមកជុំបងប្អូនណាបាទមើលអស់គ្នានិយាយទៅស្អាតបងប្អូននេះគឺភាពខាងក្រៅរបស់ទូសម្អាងនេះខ្ញុំចាឈើឈើយើងដាក់ឈើខាងក្រៅដាក់មួយស្លឹកមួយស្លឹកតែម្ដងបងប្អូនណានេះក្តារចាដាក់មួយស្លឹកមួយស្លឹកតែម្ដងចាអញ្ចឹងឥឡូវយើងមកមើលបេម្ដងបងប្អូនណាចាបាតនេះ5បងអូនហើយប្រវែង1ម៉ែត្រ2ចាប្រវែងដូចគ្នាខ្នាតដូចគ្នាទាំងអស់តែខុសតែឈើបេងនិងចក្រមបងប្អូនដោយសារតែចក្រមវាប្រភេទតម្លៃផ្សេងបងប្អូនណាចាហើយបេងក៏តម្លៃផ្សេងដែរអញ្ចឹងបងប្អូនតម្រូវការដែលចង់ថាចង់បានបេងតម្លៃខ្ពស់ក៏ដែរឲ្យតែស្អាតចាធានាគុណភាពជូនតែបើសិនជាចក្រមបងអូនវាស្អាតដូចគ្នាម៉ូតដូចគ្នាកម្ពស់ម៉ែត្រដូចគ្នាទាំងអស់គ្រាន់តែថាវារៀងខុសតម្លៃបងប្អូនណាចាសម្រាប់បងប្អូនលុយមានកំណត់អញ្ចឹងយើងប្រើអានេះក៏បានដែរចាឥឡូវចក្រមក៏ឈើផលិតបងប្អូនគាត់ថាវារៀងខុសគ្នាតិចតិចអ្នកខ្លះក៏ស្រឡាញ់បេងអ្នកខ្លះក៏ស្រឡាញ់ចក្រមចាអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបាតនេះ5ប្រវែងចា1ម៉ែត្រ2អញ្ចឹងកម្ពស់នោះមក2ម៉ែត្របន្ទឹកដូចគ្នាបងប្អូនចាម៉ូតដូចគ្នាគ្រាន់តែខុសសាច់ឈើទេបងប្អូនណាហើយដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងទូទាំងពីរនេះមិនទាន់បាញ់ថ្នាំទេបងប្អូនណាគឺគាត់បាញ់តែមួយទឹកចាដើម្បីកុំឲ្យដីហុយមកប៉ះលើទៅវាបាក់សម្អាតអញ្ចឹងបងប្អូនចង់បានទូសម្អាងបេងចាយើងព្រីជូនកញ្ចក់មួយស្លឹកព្រមទាំងកូនគីមួយផងដែរបងប្អូនណានេះហើយអង្គុយមកឆ្លោះខ្លួនឯងឃើញស្អាតរាល់ថ្ងៃជាប្រចាំចាបងប្អូនណាចាំខ្ញុំបាក់កែឲ្យមើលអានេះយើងដាក់ដូចជាខាងនោះដែរដូចទូសម្អាងក្រមដែរយើងដាក់ប្រើថូចឹងដែរបងប្អូនណាដូចគ្នាបងប្អូនណាកែ3ទ្វារ2ដូចគ្នាដូចខ្ញុំនិយាយថាតែវាគាត់តែថោះសាច់ឈើទេបងប្អូនឈើប្រភេទឈើចក្រាមឈើបេងណាអានេះយើងប្រើសាវបងប្អូនណានេះចានេះចក់សាវឥឡូវដឹងដឹងហើយណាបងយកសាចាក់មើលថ្នាក់ដូចចក្រាមដែរបងប្អូនខ្ញុំជិលចាក់សាវបងប្អូនណានេះអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានទូសម្អាងចេញពីខាងនាងខ្ញុំទៅនាងខ្ញុំធានាគុណភាពក៏ធានាតម្លៃដែរចាចាអើសម្រាប់បងប្អូនដែលនៅតាមខេត្តបងប្អូនណាឬមួយក៏តាមស្រុកចាខាងនាងខ្ញុំមានសេវាកម្មដឹកដល់ផ្ទះបងប្អូនណាបងប្អូនមិនចាំបារម្ភថា ដាក់លុយហើយឬមួយក៏មិនទាន់ដាក់លុយនឹងអវ៉ាន់នៅកន្លែងណាចានាងខ្ញុំធានាដឹកជូនបងប្អូនដល់ផ្ទះតែម្ដងណាចាអញ្ចឹងយើងទៅមើលជំនាញផ្ទះទាំងអស់គ្នាបងប្អូនណាឥឡូវយកមើលជំនាញផ្ទះម្ដងបងប្អូនណាជំនាញផ្ទះបែបខ្មែរបងប្អូនចារចនាផ្កាឆ្លាក់នេះគឺជាផ្កាខ្ញីបងប្អូនណាបងប្អូនមើលទៅតាមនេះមកគឺស្អាតទាំងអស់ហើយក្បាច់ក្បូរតាមជាងរងដានេះអង្គគេហៅរងដានៅប្រកាន់ដៃណាចាយើងឆ្លាក់ទាំងអស់បងប្អូនណាចាសបីតកែនេះក៏យើងឆ្លាក់ដែរបងប្អូនណានេះផ្កាចាអញ្ចឹងនៅក្នុងចំណុចកែនេះធ្វើជូនបងប្អូនចំណុចដាក់ធូបបងប្អូនណាដាក់ធូបចាដាក់ចានសែនក៏បានដើម្បីឲ្យទឹះចាចឹងដាក់ធូបដាក់កេះអីកុំឲ្យវាពេលមេឃភ្លៀងមកវាប៉ះពាល់អីចឹងបងប្អូនណាដល់ខ្នាតនេះគឺខ្នាតហុងស៊ុយបងប្អូនណា68 48បងប្អូនចាបងប្អូនបានទិញទៅដាក់ឲ្យតែចិត្តជុំណាបងប្អូនអូនេះចាប្រភេទឈើចក្រមបងប្អូនណាក៏លោកបងប្អូនចង់សួរតាំងឡាយឲ្យថតឲ្យអត់ដឹងឈើអីចាឥឡូវខ្ញុំប្រាប់ថាឈើចក្រមបងប្អូនចាបងប្អូនមើលខាងនេះមកលក្ខណៈដូចយើងដូចបិទក្បឿងហ្នឹងបងប្អូនយើងធ្វើលក្ខណៈដូចក្បឿងអញ្ចឹងណាចាហើយចំណុចនេះមានផ្កាបែបនេះបងប្អូនណាចាមាននាគចាហើយបើសិនបងប្អូនថាចង់ដាក់ចំណុចនេះមួយទៀតនាងខ្ញុំដាក់ជូនបានដោយសារតែនាងខ្ញុំមិនទាន់ដាក់ទេវាទៅខាងក្រៅបងប្អូនណាចាអញ្ចឹងមើលមកជាហៀងមកខាងនេះក៏បាច់រចនាប្រកាន់ដៃដូចគ្នាដែរបងប្អូនចាស្អាតមែនតើនាងខ្ញុំប្រើមួយដែរស្អាតណាស់បងប្អូនអើយចារៀបថ្ងៃសិលនាងខ្ញុំបាញ់ទឹកជូតនឹងស្អាតស្អាតគឺស្រឡាញ់មែនតើដោយសារតែអ្នកដែលគាត់កាន់ជំនាញជើងជំនាញផ្ទះជើងធូបចាបានអុចឲ្យតិចចិត្តតែម្ដងបងប្អូនណាយើងដាក់ចាននេះមកដាក់អុចធូបនេះមកហើយគេនេះដាក់នេះជើងកំពុងជើងធូបបងប្អូនណានេះយើងដាក់មានកេះមានអីមកកែនោះចានេះខ្ញុំទៅរុញមិញវារៀងជាប់ថ្នាំបងប្អូនយើងបាញ់ទឹកចាបាញ់ទឹកដើម្បីកុំឲ្យមានជាប់ដីជាប់អីចឹងណាព្រោះអីខែនេះអញស្រាប់ហើយដីហុយច្រើនបងប្អូនចាបងប្អូនចង់បានអីអាចតាក់ទងមកលេខទូរស័ព្ទនាងខ្ញុំបានចាខ្ញុំដាក់នៅលើអេក្រង់ទូរស័ព្ទនៅលើ Facebook ចាអញ្ចឹងបងប្អូនមានតែប៉ុណ្្នឹងនាងខ្ញុំជម្រាបលាទាំងអស់គ្នាbye bye.